ចាតសនិកជនជាទីគោរពសម្រាប់ព័ត៌មាននៅពេលនេះគឺពាក់ព័ន្ធទៅនឹងអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអានតូនីញ៉ូហ្គូតេរេសនៅថ្ងៃព្រហស្បតិ៍នេះបានអំពាវនាវឲ្យមានវឌ្ឍនភាព កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ